Song Chunarun Serau Haha. Kan semai pertama kap nei manuh lok manuh mania taen te chou prei ning baes phlai chheu samrap moriphop ah ka yu kanlong mok mien kroh ot tbat chamlai muay kat mien lang keu akasathiet riang smuot tveu ai dam chheu chruh slak pum ban oy phol phlai phka te ប្រជាជនក្នុងភូមិក៏ធ្វើពិធីបន់ស្រន់ទៅដល់ព្រះមេដែលជាទេពធីតានៃភពផលស្រូវនិងថែរក្សាភូមិឋានទេពធីតាព្រះមេបានយកព្រះហស្តចង្អុលទៅព្រះធរណីស្រាប់តែដំណាំស្រូវចាប់ផ្ដើមដុះលើលានក្បែរភូមិនោះយ៉ាងលឿនព្រះនាងក៏រំជិរៀងសប្បាយកាកាយរេរាំពុតពេនតាមរលកនៃវាយុបរុវិចរុវិច ដើម្បីឲ្យអ្នកភូមិទាំងអស់ទស្សនាកំសាន្តព្រះមេមានបន្ទូលឡើងថាស្រូវនេះនឹងហោះហើរចូលក្នុងផ្ទះអស់អ្នកចូលធ្វើទីល្អសំគូដើម្បីដាក់ពួកគេនឹងជំរុះសម្បកចេញដោយខ្លួនឯងឲ្យសស្អាតខ្លាជាអង្ករហើយអង្ករនឹងហោះចូលក្នុងឆ្នាំងរបស់អ្នក បន្ទាប់មកអ្នកយកតាដាំចុះអ្នកភូមិគ្រប់ផ្ទះបានធ្វើជាជង្រុកដើម្បីទទួលស្រូវទាំងនោះឲ្យបានល្អស្រូវក៏បានធ្វើតាមព្រះបន្ទូលរបស់ព្រះមេមែនលុះកាលកន្លងផុតទៅក្នុងភូមិនេះដដាលមាននារីរូបស្រស់ល្អឆើតមួយរូប មានឈ្មោះថានាងលេចប្រៃនាងពូកែជាបញ្ចោចាស់ដៃនិងកេងច្រានជាងនារីដតីថ្ងៃមួយមានភ្លៀងរលឹមចំពេលស្រូវហោះហើរពីស្រែដូចសពដងស្រូវក៏នាំគ្នាឈប់សម្រាកក្រោមដើមកូគីថុំសិនប្រុសខ្លាចទៅទឹកភ្លៀងធំខ្លិនផ្អូសភ្លៀងរលឹមរហូតដល់យប់ នាងរាជប្រិយបានកេងពីក្បាលប្រលប់ចំពេលដែលស្រូវហោះមកដល់ជង្រុកនាងសំឡេងនៃគ្រាប់ស្រូវធ្លាក់ចូលជង្រុកបានរំខានដំណេករបស់នាងនាងក៏ស្រែកជេរស្រូវថាពួកអាចងរៃអស់នេះឯងអត់ឃើញមនុស្សដេកពួនទេឬបានពួកអស់ឯងធ្វើសំឡេងរំខាននឹងស្រូវបានអន់ចិត្តនឹងនាងរាជប្រិយជាខ្លាំងក៏គិតក្នុងចិត្តថាមិញងាប់នេះ ចំជាមនុស្សរមិលគុណយើងណាស្រីក៏ខឹងហើយទូលព្រះមេតាមការពិតព្រះមេក៏ប្រាប់ឲ្យស្រូវឈប់ហោះហើរទៅផ្ទះរបស់មនុស្សដោយបាត់មិនឃើញស្រូវទៅអ្នកភូមិនិងនាងរាជប្រិយបានទៅគាល់ព្រះមេ ព្រះមេបើបន្ទូលថាចូលអ្នកប្រើកណ្ដៀវនេះសម្រាប់កាត់ដើមពួកស្រូវដែលដុះក្នុងស្រែដែលខ្លួនឯងចុះពួកគេក៏កាត់ដើមស្រូវយកតាមតម្រូវការដាក់ជង្រុករៀងខ្លួននាងលេចកាន់កណ្ដៀវផងកាន់ដើមស្រូវផងចំណែកស្រូវគិតតែពីរំសប្បាយតាមខ្យល់ នាងលេចប្រៃក៏ជេរស្រូវទាំងអស់នោះថាពួកអស់ឯងនេះសែនអំពលទុកនោះអញក្ដៅសឹងស្លាប់ឯពួកឯងគិតតែពីរំស្រូវមានចិត្តខឹងជាខ្លាំងហើយក៏ឈប់ដោះឲ្យពួកមនុស្សច្រូតឈប់និយាយឈប់រាំឈប់ហោះឈប់ហើរឈប់ច្រៀងដោយដាច់ស្បៀងនឹងមិនឃើញស្រូវដោះទៀត អ្នកភូមិក៏អង្វរព្រះមេឲ្យជួយទៀតព្រះមេក៏ស្រក់ទឹកព្រះនេត្រខ្លាយជាដើមស្រូវមួយគុំចុងក្រោយបង្អស់ហើយមនុស្សក៏ចាប់ផ្ដើមច្បូតយកគ្រាប់សាបស្ទូងបោកបែនកិនបុកនិងចុងបញ្ចប់ចំអិនជាបាយពួកគេទុកខ្លះធ្វើពូជដើម្បីដាំពេលក្រោយមនុស្សត្រូវធ្វើការយ៉ាងលំបាកវេទនាទើបគេដឹងថាស្រូវមានតម្លៃប៉ុណ្ណាដោយសារការគោរពចំពោះព្រះមេ
ស្រូវបាយឬអង្ករប្រជាជនតែងតែប្រារព្ធពិធីបន់ស្រន់ព្រះមេមុនពេលដាំដុះស្រូវហើយហាមមិនឲ្យនិយាយមាត់ចង្រៃផ្ដេសផ្ដាសក្នុងពិធីឡើយ ប្រវត្តិទឹកដូងនិងទឹកថ្នោតកាលដើមឡើយផ្លែដូងនិងផ្លែថ្នោតមានសាច់ពេញធម្មតាតែគ្មានទឹកឡើយកាលនោះនៅឋានព្រះឥន្ទ្រមានព្រះមហេសីមួយអង្គប្រកបដោយរូបសម្រស់ស្រស់សោភានិងមានធម៌មេត្តាជាច្រើនដល់ទេវតាទាំងឡាយរៀងរាល់ថ្ងៃសិល ព្រះនាងតែងតែទៅថ្វាយបង្គំព្រះចលាមណីចិត្តដីនៅឋានសួគ៌9ជាន់និងបានចែកបុណ្យកុសលដល់ស្វាមីជាទេវតានិងសពសត្វនៅក្នុងចក្រវាលនៅពេលមួយនៅភពផែនដីមនុស្សលោកទាំងឡាយជួបប្រទះនូវគ្រោះរាំងស្ងួតកើតជំងឺផ្សេងៗ បានធ្វើឲ្យមនុស្សនិងសត្វជាច្រើនបានស្លាប់ជាបន្តបន្ទាប់ភាពក្តៅក្រហាយបានញ័រអស់ឋានសួគ៌ព្រះនាងក៏បានហៅទេវតាភ្នែកទិព្វមកសួរទេវតាភ្នែកទិព្វបានក្រាបបង្គំនិងបានទូលគ្រប់រឿងរ៉ាវទាំងអស់ព្រះនាងបានហោះទៅគាល់ព្រះឥន្ទ្រមានបន្ទូលសុំទឹកអមរិតដើម្បីតែជួយដល់ឋានមនុស្សលោក តែព្រះអិនមិនព្រមឲ្យថែមទាំងមានបន្ទូលថាទឹកអមរិតនេះសម្រាប់តែពពួកទេវតាប៉ុណ្ណោះនឹងមិនអាចយកចេញពីឋានសួគ៌បានឡើយទោះព្រះនាងខំអង្វរយ៉ាងណាក៏ទ្រង់មិនព្រមឲ្យដែរព្រះនាងក៏ហោះទៅប្រាសាទវិញទាំងព្រះកន្សែងដោយត្រមមើលសត្វលោកស្លាប់ជាបន្តបន្ទាប់ពុំបាន ព្រះនាងក៏លបលួចចូលទៅក្នុងប្រាសាទនៅពេលយប់ដើម្បីលួចយកទឹកអមរិតនោះពេលទៅដល់ប្រាសាទព្រះនាងបានជួបស្ដេចនាគមួយគូនៅយាមទ្វារព្រះនាងក៏សំពះបួងសួងថាបើព្រះនាងជាអ្នកសង្គ្រោះមនុស្សលោកបានពិតមែនសូមឲ្យនាគទាំងពីរផ្ទុំលក់ផងចុះពេលនោះស្ដេចនាគទាំងពីរក៏បានលងលក់ដោយបំណងព្រះនាងក៏យកទឹកអមរិតនោះបាន ព្រះនាងក៏បានហោះចុះមកឋានមនុស្សលោកទាំងយប់ព្រះនាងមិនដឹងយកទឹកអមរិតនោះទៅលាក់នៅទីណាទេបើលាក់ក្នុងសមុទ្រនឹងរលាយជាប្រៃបើលាក់នឹងភ្នំយក្សប្រកាសជាដឹងពេលនោះព្រះនាងក៏យកទៅលាក់ក្នុងផ្លែដូងនិងផ្លែថ្នោតធ្វើដូចនេះច្បាស់ជាគ្មានទេវតាណាដឹងឡើយ ទុកដាក់រួចរាល់ហើយព្រះនាងកាលាខ្លួនជាដូនចាស់មកប្រាប់អ្នកភូមិថាបើចង់ជាជំងឺនឹងកិច្ចផុតពីគ្រោះរាំងស្ងួតសូមទៅបេះផ្លែដូងឬផ្លែថ្នោតយកទឹកនោះមកបរិភោគចុះថារួចហើយព្រះនាងក៏ហោះទៅឋានសួគ៌បាត់តែព្រឹកឡើង ប្រជាជននាំគ្នាទៅបេះផ្លែដូងនិងផ្លែថ្នោតកាប់យកទឹកមកព្យាបាលជំងឺបានជាសះស្បើយទាំងអស់គ្នានិងបានថ្វាយព្រះពរដល់ព្រះនាងព្រមទាំងបានបញ្យលហេតុផលដល់ព្រះអិនផងដែរពេលនោះព្រះអិនទ្រង់ខ្ញាល់ជាខ្លាំងក៏បានបើកកញ្ចក់ទិព្វមើលទៅឃើញមនុស្សលោកបានជាសះស្បើយទាំងអស់គ្នានិងទ្រង់បានកក់សល់ច្រើន ទ្រង់ក៏សប្រតិនឹងបានឲ្យព្រះនាងមុនីមេខលានិងព្រះរាមឥសូរបង្អុលទឹកភ្លៀងដល់មនុស្សលោកថែមទៀតផងចាប់តាំងពីពេលនោះមកផ្លែដូងនិងផ្លែថ្នោតក៏ចាប់ផ្ដើមមានទឹកនៅខាងក្នុងរហូតមកដល់សព្វថ្ងៃនេះ